ចាសសូមស្វាគមន៍អស់លោកអ្នកមកកាន់ឆាណែលខ្មែរថបសម្រាប់ថ្ងៃនេះផងដែរឆាណែលខ្មែរថបរបស់យើងខ្ញុំនឹងមានអត្ថបទព្រមមានមួយជូនដល់អស់លោកអ្នកផងដែរចាយន្តហោះឯកជនធំជាងគេបំផុតលើលោកមានទស្សនវិជ្ជាមាន ព្រៃមិត្តធ្លាប់គិតទេថាប្រសិនបើមានលុយច្រើនសន្ធឹកសន្ធាប់មានគម្រោងចង់បានយន្តហោះផ្ទាល់ខ្លួនមួយដែលស្អាតស្អាតនិងប្រណិតខុសប្លែកពីយន្តហោះទូទៅធម្មតាប៉ុន្តែយន្តហោះក្នុងក្តីស្រមៃមនុស្សជាច្រើននេះគឺមានរូបរាងពិតប្រាកដមែនយន្តហោះឯកជន BEING BUSINESS 747 គឺជាយន្តហោះឯកជនធំជាងគេបំផុតលើពិភពលោកដែលមានរូបរាងស្រស់ស្អាតនិងប្រណិតខ្លាំងខុសប្លែកពីយន្តហោះដទៃផ្នែកខាងក្នុងនៃយន្តហោះទំនើបមួយនេះត្រូវបានគេច្នៃដោយក្រុមហ៊ុនតុបតែងដល់ល្បីកាបិនេតអាល់បឺតូពីនតូក្នុងការតុបតែងនេះទាមទារយៈពេល4ឆ្នាំទម្រាំសម្រាប់បានដូចរត់រួចរាល់ ដូច្នេះចង់ដឹងទស្សនភាពប្រណិតខាងក្នុងយន្តហោះធំមួយនេះស្រស់ស្អាតយ៉ាងណាខ្លះនោះតាមដានទស្សនាជាមួយនឹងអេដមីនទាំងអស់គ្នាអេដមីននឹងបង្ហាញនៅលើអេក្រង់ YouTube និងស្រាប់តែម្ដងចាគឺថាស្រស់ស្អាតខ្លាំងមែនតែនប្រណិតខ្លាំងមែនតែនគឺស្អាតជាងសិតតវិមានទៅទៀតចាអ្នកទាំងអស់គ្នាចាំរងចាំទស្សនាចាជាមួយនឹងរូបភាពដែលយើងខ្ញុំដាក់បង្ហាញជូនចាសូមអរគុណអស់លោកអ្នកចំពោះការតុបតែង ក៏ដូចជាតាមដានជាមួយនឹងឆាណែលខ្មែរថបយើងខ្ញុំសង្ឃឹមថាអស់លោកអ្នកពេញចិត្តជួយពាក្យ like ក៏ដូចជា subscribe នៅឆាណែល YouTube យើងខ្ញុំដើម្បីអស់លោកអ្នកទទួលបាននូវព័ត៌មានដែលថ្មីលឿនរហ័សមុនគេបន្តតែម្ដងចាសម្រាប់ពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា